តើខ្មែរយើងជួយចិត្តធ្វើអ្វីដែរនៅប្រទេសអូស្ត្រាលីសពថ្ងៃបាទ Good morning before នៅក្រុមទេអូស្ត្រាលីគឺតែយើងមានកម្លាំងហើយនឹងឧស្សាហ៍មិនខ្វះទេការងារដូចជាយើងមិនបាច់និយាយពី office ទេយើងនិយាយពីរោងចក្រនិងការងារគេហៅថាការងារចំការបាទបាទចំការវាមានច្រើនមុខនៅស្រុកនេះហើយនិយាយពីការងារវិញការងារស្អីក៏មានដែរគឺតាមរដូវក៏មានការងារដែរតាមរដូវបងប្អូនដូចជាបេះផ្លែឈើទៅឆ្ងាយឆ្ងាយអីបេះផ្លែឈើ seasonal បេះផ្លែឈើអូខេគឺបេះផ្លែក្រូចបេះផ្លែអមបេះឈើទីបេះស្ទូបេរីបេះអីអានឹងបាទអនឹងសត្វតែការងាររដូវហើយនឹងកាត់ទៅប្រាប់ម៉ៃជូបាទការពិតទៅខ្មែរយើងភាគច្រើននឹងគឺគេចូលចិត្តធ្វើការកាត់ទំពាំងបាយជូរហើយនឹងធ្វើការក្នុងចំការដូចជាបេះតសក់បេះពេញប៉ោះបេះត្របបេះមកទេបេះអីស្អីអស់នឹងបងបងគេចាគេធ្វើអស់នឹងខ្ញុំនិយាយនឹងគឺខ្មែរយើងដែលមានវ័យចំណាស់ចាប់ពីអាយុយើងនិយាយថាចាប់ពីអាយុ40 50ឡើងទៅលើយើងមិនអាចនិយាយក្មេងក្មេងទេក្មេងក្មេងវាសមត្ថភាពវាសប្ងាយគឺខុសគ្នាពីនោះចាស់នោះចាស់ចំនួនពួកខ្ញុំការមកអពីឆ្នាំ90គឺមានតែដៃទៅទេអត់មានស្អីសោះបើចឹងហើយសាលាក៏បានទៅតែសាលាមិនទៅហើយស្អីក៏ចេះដែរបងប្អូនអង់គ្លេសក៏មិនចេះព្រោះមិនបានទៅសាលាហ្នឹងហើយបើចឹងទៅការងារវាធ្វើទៅតាមនឹងដែរបងប្អូនមានតែធ្វើការរោងចក្ររោងការរោងចក្រគេត្រូវការចេះអង់គ្លេសខ្លះទៀតបើយើងអត់ចេះសោះក៏ធ្វើអត់បានដែរមានតែទៅធ្វើចំការជាមួយខ្មែរជាមួយយុវជនអីបេះទេបេះទៅសក់បេះពេញប៉ោះអីដូចជាថានឹងការងារខ្មែរយើងចាប់ពីអាយុ40 50ឡើងទៅលើបើគេក្មេងៗគេមិនយល់ទេគេបើសិនជាអ្នកនឹងគេមានសមត្ថភាពគេធ្វើអូហ្វីសហើយគេមិនទៅសាលាទៅអីទេដឹកដែរតែយើងខ្ជិលវឹកចោលសាលាមកបានយើងទៅធ្វើចំការជាមួយម៉ែអើបាទតែតាមការពិតខ្មែរយើងសតថ្ងៃមិនចេះតែថាទេគឺថាបាននិយាយទៅវាល្អភាគច្រើនដែរហើយក៏មានក្មេងកំជិលដែរដែលមិនទ្រាំទៅសាលាតែតាមការពិតសាលានៅស្រុកនេះគឺអ្នកណាក៏អាចមានសិទ្ធិឡើងទៅដល់មហាសាកលវិទ្យាល័យដែរ University ដែរអត់ទៅយើងប្រឹងអត់ទៅយើងចង់ទៅយើងខំរៀនតែបើអត់យើងវុតចោលសាលាយើងអត់មានពងទៅបានគឺទៅតែធ្វើវាមកឬមួយក៏ធ្វើរោងចក្រយើងទៅតាមតែថ្នាក់ទី12 13ហ្នឹងយើងវុតចោលសាលាហ្នឹងអានឹងអស់មានតែអីទេមានតែរោងចក្រមានតែ farm បេះទេបេះទៅសក់កាត់ទៅពេលមកជូបេះស្ទូបេរីបេះឈីរីបេះអីអត់បេះហើយឆេងអីអត់អត់ហ្នឹងអីបាទតែថាការពិតទៅខ្មែរយើងនៅសត្វនេះសត្វណៃដែរដើម្បីកុំឲ្យខាតពេលខ្មែរយើងសត្វណៃដែរនៅអូស្ត្រាលីសត្វណៃគេចូលចិត្តធ្វើចង្ការទៅពេលមកជូបាទគិតពួកអីចង្ការទៅពេលមកជូវាមានគេធ្វើក្នុងមួយថ្ងៃគឺបានច្រើនបានបងប្អូនបានលុយច្រើនបាទនិយាយទៅយើងធ្វើមិនត្រឹងសោះក៏បានក្នុងមួយថ្ងៃហ្នឹងយ៉ាងហោចណាស់ក៏200ដុល្លារដែរអាហ្នឹងយើងធ្វើត្រឹងនេះនឹងមនុស្សស្រីបាទយើងគេទៅកាត់ទៅកាន់បាយជូនគេទៅកាត់ម៉ៅបាទគេកាត់ម៉ៅដើមគេអត់កាត់ស៊ីជាម៉ៅទេ
គេកាត់មកដើមហើយហេតុអីបានជាគេជួយចិត្តទៅធ្វើតកាស្វាងមកជួទៅបែបទេបែបហេតុណាស់ខ្មែរយើងជួយចិត្តទៅបើហូតដល់អីព្រោះអីគេនៅសពនេះគេថាថាបើខ្មែរយើងនឹងគេថាទ្រូងប្រាស់ពីរបស់ពុតឡើងក៏ត្រូវចុះក៏ត្រូវមកពីគេជួយចិត្តទៅធ្វើនឹងមកពីគេទៅធ្វើការលួចបានធ្វើការលួចយ៉ាងម៉េចបងប្អូនខ្ញុំនឹងប្រាប់បងប្អូនអ្នកដែលធ្វើការលួចគឺគេសីលុយវត្តផងគេទៅធ្វើការបានលុយពីក្រៃធ្វើការផងដូច្នេះវាមានពីរចោតអាចឡើងក៏ទៅអាចចោលក៏ទៅនេះហើយដែលខ្មែរយើងចូលចិត្តធ្វើគេធ្វើគេសីលុយវត្តគេទៅធ្វើការបានលុយក៏ប៉ុន្តែវាមានផលបានដែរតែគេដឹងគេចាប់ឲ្យយើងសោះក៏ប៉ុន្តែបងអូនវាកម្រនឹងចាប់បានណាព្រោះអីនៅសពនេះគេវត្តគេបាត់ភ្នែកខ្លះដែរបងពូយើងនៅសពនេះតែក៏គេចាប់បានខ្លះខ្លះដែរបងពូយើងគេយើងចូលសងគេដែរសងគេវិញទាំងអស់ដែរដូចតែគេឲ្យគុតមកហើយធ្វើការនៅសពនេះបងអូនទោះបីជាធ្វើអ្វីក៏ដោយក៏មិនបានថោកដូចខ្មែរយើងដែរសពថ្ងៃនេះខ្ញុំវាយអាថោកជាងគេដែរទៅបេះមកទេបេះពេញបោះបេះទៅសពបេះត្រប់អីឲ្យគេហ្នឹងបងអូនអាថោកជាងគេគឺជាឲ្យ1ម៉ោង23ដុល្លារនិយាយម៉ោងអត់មាននិយាយយេតទេគឺ1ម៉ោងគេឲ្យ23ដុល្លារហើយយើងគិតមើលទៅក៏ប៉ុន្តែការងារទាំងអស់នេះអត់មានពីណាគេចូលចិត្តធ្វើអីម៉ានទេបើយើងចង់ធ្វើយើងធ្វើបើយើងមិនចង់ធ្វើទេព្រោះការងារអស់នេះជាច្រើនគឺអ្នកមកដល់ប្រទេសអូស្ត្រាលីថ្មីថ្មីគេចូលចិត្តធ្វើហើយបើសិនជាយើងនៅចាស់ចាស់យូរហើយដូចថាសំមានដោយខ្លាមានផ្ទះមានឡានជីអ្នកខ្លាគាត់ដកមានផ្ទះ2 3ហើយក៏គេជប់ធ្វើការអស់ហ្នឹងដែរមុនដំបូងដែលយើងមកដល់ហ្នឹងគឺអត់មានការអីក្រៅពីអស់ហ្នឹងដែរហើយយើងមកនៅសប្តាហ៍នេះមិនគេមានយើងចង់ធ្វើអបហ្វីសយើងបានធ្វើទេព្រោះអីស្លាប់នេះចេះអ្វីមួយតាំងតែច្បាស់លាស់ចង់តែយើងនឹងមានសញ្ញាបត្រមានអីតាមត្រូវទៅបានគេយកវត្តអត់ទេមិនត្រូវសុំគេទេគេនឹងយកទេសុំបីតបោះសាឡាមក៏លៀងប្រគុណគេហ្នឹងក៏គេត្រូវការឲ្យយើងមានសញ្ញាបត្រសញ្ញាអីដែរអត់មានការដកពិសោធន៍ធ្វើស្អីធ្វើស្អីមួយក៏គេអត់យកដែរមានតែសញ្ញាបត្រអត់មានការដកពិសោធន៍ក៏គេមិនសូវយកដែរតើអ្នកនឹងធ្លាប់ធ្វើខ្លះបងហើយនឹងមានសញ្ញាបត្រទៀតព្រោះយើងធ្វើការហើយសញ្ញាបត្របងប្អូនទោះបីយើងទៅដល់រៀនទៅដល់មហាសាកលវិទ្យាល័យ University យ៉ាងណាក៏ដោយបើយើងមិនធ្លាប់ធ្វើការក្នុងតែ2ឆ្នាំយើងរៀនចប់យើងអត់ការងារធ្វើ2ឆ្នាំហើយសញ្ញាបត្រយើងនឹងទុកជាអាសាបងហើយគេអត់យកទៀតទេចាប់អើខ្ញុំគាត់ណាទូធ្វើប្រាប់បងអូនខ្លះថាថ្មីយើងហេតុអ្វីបានជាគេចូលចិត្តធ្វើចំការគេអត់សឹកគេអត់សូវចូលចិត្តធ្វើរោងចក្រតែការពិតការងារនៅសពនេះការនេះបងអូនមានតាំងពីថ្មីយើងមានតាំងពីអ្នកដើរបុកផ្ទះចោលបុកផ្ទះចាស់ចាស់ចោលសំថ្មីតើធ្វើរបងអុយគេមានអ្នកសេះចាស់ចាស់ហ្មងការងារដែលខ្ញុំនិយាយមិញនេះគឺកាប់ត្បាំងបាយជូរហ្នឹងគឺលើខ្មែរទាំងស្រុងហ្មងម៉ែធ្វើជាគេហៅថា contractor contractor ហ្នឹងគឺកដាលបាទអ្នកមកការងារពីតកែមកដើម្បីយកទៅចែកអុយអ្នកផ្សេងធ្វើទៀតហើយ contractor ហ្នឹងគេទៅមកការងារអូខ្ញុំឧទាហរណ៍ថាមកចំការអញ្ចឹងគេឲ្យព្រូនឲ្យគេឲ្យហើយត្បាំងបាយជូរហ្នឹងគឺលើខ្មែរទាំងស្រុងហ្មងម៉ែធ្វើជាគេហៅថា contractor contractor ហ្នឹងគឺកដាលបាទអ្នកមកការងារពីតកែមកដើម្បីយកទៅចែកអុយអ្នកផ្សេងធ្វើទៀតហើយ contractor ហ្នឹងគេទៅមកការងារអូខ្ញុំឧទាហរណ៍ថាមកចំការអញ្ចឹងគេឲ្យព្រូនឲ្យគេឲ្យហើយត្បាំងបាយជូរហ្នឹងគឺលើខ្មែរទាំងស្រុងហ្មងម៉ែធ្វើជាគេហៅថា contractor contractor ហ្នឹងគឺកដាលបាទអ្នក
ាំងបាយជូរមួយចំការនឹងគេឲ្យពូនគេហើយខ្ញុំទីហោះថាគេឲ្យ $10,000 ជាងការធ្វើមួយការថាឲ្យហើយគេឲ្យ $10,000 ហើយថា contractor នឹងគេរកការនេះគេរកមនុស្សយកដាក់ឲ្យធ្វើហើយគេកំណត់ម៉ោងឲ្យយើងធ្វើហើយគេកន្លែងខ្លះគេភាគបន្តែភាគច្រើនគេមានកំណត់ម៉ោងឲ្យធ្វើគេមកជាដើមមកទោះទីហោះថាម្ដាមគេឲ្យ40%ចឹងអ្នកណាកាត់គេកាត់មកចឹងទៅទីហោះថាគេមើលគេរាប់មើលដើមស្ពានបាយជូរក្នុងមួយចំការនឹងមានប៉ុន្មានដើមចឹងហើយគេមើលទៅចំណេញប្រមាណអស់ដើម40%នឹងគេចំណេញបានប្រមាណតែចឹងគេឲ្យយើងមកអូអ្នកធ្វើការនឹងមកមកយកកាប់ទៅកាប់អ្នកកាម្នាក់នឹងកាប់បានស្លៃស្អីក៏កាប់បានមកថ្ងៃនឹងក៏$200ដែរតិចគេនឹងចាស់ចាស់អាយុ60 70ទៅកាត់មនុស្សនៅសពនេះបាទអាយុ60 70ហើយក៏នៅកាត់យាយមួយនៅចិត្តខ្ញុំគាត់74ឆ្នាំគាត់ទៅកាត់ក៏ប៉ុន្តែនៅសពនេះគេអត់មានកាត់អឺកាត់ត្រៃដៃទេគេប្រើកាត់ថៃភ្លើងបាទគេប្រើកាត់ថៃភ្លើងកាត់មិនប្រឡាក់ចាំនេះទេចិត្តតកាយដោយកំភ្លើងចឹងទៅវាកាត់ឲ្យយើងហើយក៏ប៉ុន្តែអ្វីដែលយើងត្រូវការនេះគឺយើងត្រូវការលឿនណាស់បានកាត់បានច្រើនតែយើងយឺតកាត់បានច្រើនណាស់ហើយអ្នកខ្លះបើសិនជាគេមិនចូលចិត្តធ្វើម៉ៅទេអ្នកខ្លះគេធ្វើម៉ៅបាទធ្វើតាមតំណើមួយម៉ោងសាច់តែគេឲ្យប៉ុន្តែវាមិនក្រោមពី20រៀលក្នុងមួយម៉ោងធ្វើម៉ៅពួកខ្ញុំធ្លាប់ទៅទៅដែរគេឲ្យមួយម៉ោង20រៀលនឹងយើងធ្វើតាមតំណើយើងធ្វើមិនត្រង់ចាប់ធ្វើមិនឲ្យតែគូសំភិនឲ្យគេទៅគប់ដែរគេទៅពេកបងប្អូនថាជាដឹងខ្លះហើយថានៅប្រទេសអូស្ត្រាលីមិនមែនតែប្រទេសអូស្ត្រាលីអត់ទៅនៅប្រទេសក្រៅគឺបាទការងារគឺត្រឹងបងប្អូនមិនមែននៅស្រុកគេឃើញមានលុយមានលុយទៅមិនមែនមិនមែនទៅកៅទេបងប្អូនគឺត្រឹងនេះណាឯគេកាប់ទៅពេលបាយជូរនេះគេកាប់តែខែងារងារខ្លាំងជាងគេមែនទែនស្ពុកដៃស្ពុកជើងអស់ទៅព្រមតែដល់ពេលថ្ងៃមានបាក់ថ្ងៃមកនឹងដៃជើងគឺរឹងអស់ហើយបងប្អូនបាទបើអញ្ចឹងកុំឲ្យវីដេអូនេះវាពេកសូមបញ្ចប់តែតាមនេះចុះព្រោះទោះឲ្យបងប្អូនច្រាប់អញ្ចឹងបាយបាយអរគុណច្រើនហើយបានមកដល់គ្លៀកនេះ